តែបងប្អូនគិតថារថយន្ត Bull Model ត្រៀមចេញលក់នៅពេលខាងមុខនេះអាចប្រជែងជាមួយរថយន្ត Tesla Model Y ផលិតនៅចិនបានទេបាននិយាយពីឈ្មោះ Tesla បងប្អូនភាគច្រើនច្បាស់ជាស្គាល់ហើយគឺជា brand រថយន្តរបស់សហរដ្ឋអាមេរិកទោះបីជាម៉ាកយីហោអាមេរិកមានប៉ុន្តែ Tesla ក៏មានរោងចក្រផលិតរថយន្តខ្លួនឯងនៅប្រទេសចិនដែរហើយរថយន្តពីរ model ដែលផលិតនៅទីនោះគឺ Tesla Model 3 និង Model Y ផលិតឡើងសម្រាប់ដាក់លក់នៅទីផ្សារប្រទេសចិននិងនាំចេញទៅកាន់ទីផ្សារប្រទេសជាច្រើនទៀតបាននិយាយពី Tesla Model Y ជារថយន្តដែលលក់ដាច់បំផុតនៅប្រទេសចិនកាលពីឆ្នាំមុនដោយលក់សរុបបានចំនួន 483,309 គ្រឿងកាលពីខែមុនរថយន្តនេះបានដណ្ដើមយកតំណែងជារថយន្ត SUV លក់ដាច់បំផុតប្រចាំខែឧសភានៅទីផ្សារប្រទេសចិនប៉ុន្តែបើគិតពីការលក់សរុបតាំងពីខែមេសាដល់ខែឧសភាក្នុងឆ្នាំ2025មានការធ្លាក់ចុះ 24% បើធៀបទៅនឹងឆ្នាំមុនបែរក្រឡេកមើលទីផ្សាររថយន្តអគ្គិសនីនៅប្រទេសចិនកាន់តែក្តៅគគុកដោយសារតែក្រុមហ៊ុននីមួយៗប្រឹងអភិវឌ្ឍរថយន្តខ្លួនឲ្យកាន់តែទំនើបហើយដាក់លក់ក្នុងតម្លៃសមរម្យថែមទៀតជាក់ស្ដែងនាពេលខាងមុខនេះរថយន្ត brand ចិនចំនួន4 model ទៀតត្រៀមនឹងដាក់លក់ត្រូវបានគេចាត់ទុកថាជាគូប្រជែងរបស់រថយន្ត Tesla Model Y ដូចជារឿងវែងឆ្ងាយបន្តិចឲ្យបងប្អូនឥឡូវនេះខ្ញុំសូមធ្វើការបង្ហាញរថយន្តទាំង4 model នេះចែកជូនបងប្អូនរថយន្តទី1គឺ Xiaomi YU7 ជារថយន្តអគ្គិសនីរបស់ក្រុមហ៊ុន Xiaomi ដែលនឹងចាប់ផ្ដើមដាក់លក់នៅថ្ងៃទី26 ខែមិថុនាវាត្រូវបានគេរំពឹងថាមានលក្ខណៈពិសេសជាង Tesla Model Y ដោយផ្ដល់ជូននូវរយៈចម្ងាយបើកបរឆ្ងាយជាងនិងការសាកថ្មលឿនជាងតម្លៃរបស់រថយន្តនេះត្រូវបានគេរំពឹងថាមានតម្លៃខ្ទង់ $34,900 រថយន្តទី2គឺ Xpeng G7 រថយន្តនេះបានចាប់ផ្ដើមបើកការបញ្ជាទិញកក់ទុកមុនកាលពីថ្ងៃទី11ខែមិថុនាជាមួយតម្លៃ $32,500 ហើយអ្វីដែលនឹកស្មានមិនដល់រថយន្តនេះទទួលបានការកក់ចំនួន 10,000 គ្រឿងក្នុងរយៈពេល46នាទីរថយន្តទី3គឺ Onvo L90 ជារថយន្ត SUV ទំហំធំ6ឬ7កៅអីស្ថិតក្រោមបទសម្ព័ន្ធក្រុមហ៊ុន NIO វាត្រូវបានគេរំពឹងថានឹងដាក់លក់នៅសប្តាហ៍ទី2នៃខែកក្កដាបច្ចុប្បន្ន Onvo លក់រថយន្តតែមួយគត់គឺ L60 ត្រូវបានដាក់លក់កាលពីខែកញ្ញាឆ្នាំមុនយ៉ាងណាមិញចំពោះតម្លៃ L90 ក្រុមហ៊ុនមិនទាន់បានបញ្ជាក់ជាផ្លូវការនៅឡើយទេរថយន្តទី4គឺ Li Auto i8 ជារថយន្ត SUV អគ្គិសនីទាំងស្រុងទី2របស់ Li Auto ដែលនឹងដាក់លក់នៅចុងខែកក្កដារថយន្តនេះត្រូវបានរចនាមកមានកម្លាំងខ្លាំងរួមបញ្ចូលជាមួយរយៈចម្ងាយនៃការបើកបរកាន់តែឆ្ងាយហើយត្រូវបានគេរំពឹងថានឹងក្លាយជាដៃគូប្រជែងជាមួយរថយន្ត Tesla Model Y មុននឹងបញ្ចប់វីដេអូនេះយើងបកមកនិយាយពីរថយន្ត Tesla Model Y បន្តិចមែនទែនទៅរថយន្តនេះបានដាក់លក់នៅក្នុងប្រទេសចិនជាមួយតម្លៃ $36,740 សម្រាប់ Model RWD បំពាក់មកជាមួយអាគុយទំហំ 62.5 kW/ម៉ោងអាចបើកបរបានចម្ងាយ 593 km ទៅតាមស្តង់ដារវាស់ចម្ងាយ CLTC ជាចុងក្រោយសម្រាប់បងប្អូនគិតថារថយន្ត 4 model ដែលបានរៀបរាប់ក្នុងវីដេអូនេះអាចប្រជែងជាមួយរថយន្ត Tesla Model Y បានដែរឬទេ